Yeah នៅយំម៉ោង3បងនំមកស្រែចេញដើរលេងបងផឹកច្រើនពេកជិះតាមផ្លូវអបងវងវែងនៅពេលដល់ផ្ទាំងថាមុខសើរើយងចូលគេរួយ អូយគេ comment ថាម៉េចហ្នឹងបាត់ការចងចាំហ្នឹងនេះឡើងចេះអានអក្សរអីហើយជួយអាន comment នេះតិចមើល បងរុនស្អាតជាងបង្ហេង100ដង ថាម៉េច បងរុនស្អាតជាងបង្ហេង100ដង ថាម៉េច បងរុនស្អាតជាងបង្ហេង100ដង អូឥឡូវបាត់ការចងចាំឡើងចេះអានអក្សរហើយតិចថ្លង់ទៀតស្រែលើមើល បងរុនស្អាតជាងបង្ហេង100ដង អត់លឺទេទៅក្រោយហើយស្រែលើស្រែលើ បងរុនស្អាតជាងបង្ហេង100ដង ពិតមែនអត់ទាំងអស់គ្នា comment ពិតទាំងអស់គ្នាណាសំខាន់ឥឡូវនេះរឿងអ្នកគ្រូឆ្នះប៉ាសើខូចចេញភាគទី14ណានៅក្នុង page ភាគទី14ហើយសំខាន់យ៉ាងហ្នឹងអារម្មណ៍ល្អចង់ចេញពីភាគប៉ុន្តែមានលក្ខខណ្ឌទីទាំងអស់គ្នាចូលទៅបុក share ណាបុក share អាភាគដែលខ្ញុំទៅតែចេញនេះភាគទី14នេះឲ្យបាន1 M view ណាគ្រប់1 M view ពេលណាខ្ញុំចេញភាគទី15មួយភាគទៀតភ្លាម OK 1ម៉ោងក្រោយគ្រប់ខ្ញុំចេញភ្លាមឬក៏ពេលណាគ្រប់ខ្ញុំចេញពេលហ្នឹង នេះហើយលទ្ធផលដែលឯងធ្វើឲ្យកូនយើងខ្លាចជាមនុស្សល្អ ខ្ញុំសុំតើឡើងខ្ញុំតើខ្ញុំឈឺ យើងមិនត្រូវការឲ្យវាខ្លាចជាមនុស្សល្អទេយើងត្រូវការឲ្យវាខ្លាចជាបងធំស្ដាងតំណែងពីយើង ចាខ្ញុំដឹងហើយ ល្អថ្ងៃក្រោយទុំមកញ៉ែញ៉ៃជាមួយកូនប្រុសយើងទៀត ងាប់ទៅគាត់អាក្រក់ស្បើមនេះគេចាស់នោះ មិនដែរលេនគិតថាតួម៉ែហេងគួរឲ្យស្រឡាញ់ឬក៏អត់ គួរឲ្យស្អប់ គួរឲ្យស្អាតតាមចិត្តខឹងចង់អី ចង់ទៅវាយចូលប៉ែតហើយ អូសាហាវខ្លាំងមែនតើចុះបងប្អូនទាំងអស់គ្នាគិតថាតួម៉ែរបស់ហេងគួរឲ្យស្រឡាញ់ឬក៏គួរឲ្យចង់វាយគួរឲ្យចង់ធាក់ comment ទាំងអស់គ្នាតែសំខាន់នេះពូឃើញ fan comment ចាប់អារម្មណ៍ស្បែកមុខរបស់យើងគេថាស្បែកមុខរបស់យើងសមានសំណើមកីឡូកន្លះ skin អីចឹងណាយើងមានអាចកំបាំងអី អត់កំបាំងអត់មានទេចាខ្ញុំបង្ហាញវីដេអូតាមវីដេអូរហូតនេះគឺប្រើជាមួយនឹងឈុតមុខ MMO OK អញ្ចឹងបងប្អូនទាំងអស់គ្នាស្បែកមុខអាលីនស្អាតគឺដោយសារតែគាត់ប្រើជាមួយនឹង form លាងមុខ MMO បន្តមកទៀតគាត់គួរ ជូតស្លៃ គាត់ជូតជាមួយនឹងសលៃ MMO បន្តមកទៀតធ្វើអីទៀត បិទម៉ាស់ បិទម៉ាស់ brand MMO ហ្នឹងហើយធ្វើអីទៀត ហើយលាប night cream អូមកឈុតត្មងណា ចាប្រើមែនតើណា OK សំខាន់បងប្អូនទាំងអស់គ្នាឈុត MMO នេះគឺជាផលិតផលរបស់កូរ៉េណាផលិតនៅប្រទេសកូរ៉េហើយសំខាន់គុណភាពល្អតម្លៃសមរម្យមើលទៅមុខអ្នកប្រើប្រាស់ផ្ទាល់ទៅដឹងហើយសំខាន់ប្រើអស់ប្រហែលឈុតហើយតាំងពីនេះមកនេះតាំងពីចាប់ដើម promote មក បើស្លៃវិញចូល10កំប៉ុង ងា គាត់ ប់ ផ្ញើម្ដង2 4 សំខាន់យើងចូលចិត្តប្រើពណ៌អីពណ៌មាសពណ៌ប្រាក់ ពណ៌ប្រាក់មកខ្ញុំឡើងមុនរហូតហ៎ អញ្ចឹងចុះពណ៌មាសប្រើសម្រាប់អី ពេលព្រឹកសម្រាប់ឲ្យបែកសភ្លឺថ្លាកម្ចាត់ស្នាមជាប់ស្នាមអិចរុយអញ្ចឹងណា OK សម្រាប់ពណ៌ប្រាក់នេះវិញស្នាមហូលសរសៃក្រហមមុនតូចមុនធំអីបាត់ទាំងអស់ណា OK ចុះបងប្អូនអរគ្នាចង់បានស្បែកមុខស្អាតដែលលេងកុំភ្លេចប្រើប្រាស់ជាមួយនឹងឈុតមុខ MMO មួយករណីទៀតហើយចាគឺអ្នកគ្រូត្រូវថ្នាំពុលដឹងថាពីណាអ្នកដាក់ទេថ្នាំពុលហ្នឹងចង់និយាយថាសាច់កម្មមកតហឹងហ្មងហ្នឹងមិនមែនឧបសគ្គឧបសគ្គគេមួយមួយក៏បែរស្លាប់របៀបថាសិតតែធ្ងន់ធ្ងរហ្មងមិនលំលំណាអ្នកទាំងអស់គ្នាអាលើកមុនហ្នឹងច្រកបេះបោះចូលក្នុងតាតបមកគេវាយនឹងទ្រាំខ្លួនហើយឥឡូវមកត្រូវថ្នាំពុលទៀតរស់អត់ទេជាតិនេះមួយនៅមានអាធ្ងន់ជាងហ្នឹងទៀតអត់ណូបើម៉ាក់ម៉ាក់ហ្នឹងហើយអ្នកមើលទាំងអស់គ្នាហ្នឹងមានសង្ឃឹមថាអ្នកគ្រូអាចរស់អត់ម្ដងម្ដងឡើងធ្ងន់ធ្ងរក្បែរស្លាប់ក្បែររស់អញ្ចឹងហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាហើយចង់គម្រាមគម្រាមអង្រុនទៅកុំគម្រាមខ្ញុំខ្ញុំអត់ដឹងអីទេខ្ញុំចង់បញ្ចប់ទៅ happy ក៏ sad ទេនេះបើម៉ាក់ម៉ាក់ហ្នឹងហើយបងណាខ្លះកំពុងតែប្របាក់ចិត្តសក់ខ្លួនឯងមានបញ្ហាជ្រុះស្ងួតជាពាក់បាច់ចង់ហើយនៅពេលដែលសិតមកម្ដងម្ដងនិយាយពីថាជាពាក់យកជាពាក់យកហើយសំខាន់គឺជ្រុះមកទាំងដៃទាំងដៃទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាជួបប្របាក់ចិត្តមើលវីដេអូខ្ញុំគឺត្រូវហើយខ្ញុំណែនាំបងប្អូនទាំងអស់គ្នាពីសាប៊ូកក់សក់ដែលល្អនៅពេលដែលបងប្អូនទាំងអស់គ្នាកក់ទៅគឺជួយធ្វើឲ្យសក់យើងទន់អលងអលាស់សំខាន់មានសុខភាពល្អទៀតចង់បានសក់ដែលមានសុខភាពល្អប្រើជាមួយនឹងសាប៊ូកក់សក់ VGO អ្នកទាំងអស់គ្នាមិនថាបងប្អូនមានបញ្ហាសក់កម្រិតណាសក់ស្ងួតជាពាក់បែកចង់ជាពិសេសសម្រាប់បងប្អូនចូលចិត្តលេងពណ៌សក់ខ្លាចសក់ឆេះអីហ្នឹងណាគឺត្រូវហើយសាប៊ូកក់សក់ VGO គឺថាជួយឲ្យសក់បងប្អូនទាំងអស់គ្នាមានសុខភាពល្អទន់អលងអលាស់ស្អាតយកហ្មងជាផលិតផលបបទេក្រៃអ្នកទាំងអស់គ្នាបាននិយាយពីរឿងពពុះហើយនៅក្លិនវិញខ្ញុំឲ្យលេខ1ហ្មងនេះបងប្អូនអាចមើលសក់ខ្ញុំបានណាសក់ខ្ញុំនេះគឺថាកឹបគៀបទៅថតរាល់ថ្ងៃប៉ុន្តែអត់មានឃើញខូចទៅណាទេគឺថានៅទន់អលងអលាស់ស្អាតតតែហ្មងដោយសារខ្ញុំកក់ជាមួយនឹងសាប៊ូកក់សក់ VGO នេះរាល់ថ្ងៃអញ្ចឹងសម្រាប់បងប្អូនចង់បានសក់ស្អាតសក់មានសុខភាពល្អសក់ទន់អលងអលាស់ស្អាតកុំភ្លេចប្រើជាមួយនឹងសាប៊ូកក់សក់ VGO នឹងតែបានស្អាតដូចចិត្តហ្មង មើលអ្នកទាំងអស់គ្នាខ្ញុំសុំសួរមួយមើលអាហ្នឹងគេហៅថាបង្ហាញក្តីស្រឡាញ់មែនឧទាហរណ៍ថាបើយើងចង់ឲ្យគេដឹងថាយើងស្រឡាញ់គេយើងត្រូវធ្វើអញ្ចឹងដាក់គេមែន ណាដល់ពេលអញ្ចឹងវិញទៅគួរឲ្យខ្លាចណាគេស្រឡាញ់គេម្នាក់ឯងខ្លាចយក tip របស់លោកនាយកនេះទៅប្រើតខំប្រាប់ថាស្រឡាញ់នេះមិនអើពើជាមួយសោះដល់ឥឡូវមិនបាញ់និយាយច្រើននេះដើរឃើញមកចាប់ត្រូវណានៃមើលតែសូមបញ្ជាក់បន្តិច tip នេះអត់មានសុវត្ថិភាពទេដល់គ្នាបើមិនបែកក្បាលក៏គុកដែរប្រើបានតែក្នុងរឿងទេ tip នេះហ៎ហើយមានទទួលលោកនាយកម្នាក់គាត់ដែលអាចធ្វើបានសូមសរសើរឃើញទង្វើលោកនាយកហើយអ្នកមើលមិនដឹងតឹងទ្រង់ប៉ុណ្ណាទេតែមិនបាច់ភ័យទេដល់គ្នាខុសរបៀបអញ្ចឹងមិនយូរហិញឆាប់ទេកុំគេដកចោលទេចុងវីដេអូសូមណែនាំដល់គ្នាជាមួយនឹងគុណភាពរបស់ foam MMO បន្តិចគុណភាពល្អខ្លាំងមែនតើ តើអ្នកនរគ្នាលាងជម្រះស្បែកមុខបានស្អាតហើយដែលសំខាន់ជួយកម្ចាត់មុនខ្សាច់មុនក្បាលខ្មៅនៅគៀនគិនច្រមុះបានល្អមែនតើអ្នកនរគ្នាពេលដែលប្រើហើយគឺធ្វើឲ្យស្បែកមុខភ្លឺថ្លាសំខាន់ណាស់មិនធ្វើឲ្យស្ងួតមុខទេស្បែកមុខទន់ម៉ត់អលងហ្មងបន្ទាប់ពីដោះហ្វូមហើយដោះហ្វូមហើយមកប្រើប្រាស់ជាមួយនឹងសលៃជា step បន្តសលៃពណ៌ប្រាក់នេះគឺជួយព្យាបាលរោគបញ្ហាមុនបញ្ហាស្នាមឬក៏មុខរោគសំខាន់ពេលដែលជូតទៅគឺតិចស្បែកមុខមែនតើអ្នកគ្នាអត់ធ្វើឲ្យកាហាយទេដោយសារតែអត់មានជាតិកាត់ជាតិបកគេមានពីរពណ៌តើគ្នាពណ៌ប្រាក់ហើយជាមួយនឹងពណ៌មាសបើពណ៌មាសនេះវិញគឺសម្រាប់អ្នកដែលមានបញ្ហាសរសៃក្រហមមុខជាំស្នាមអាចរុយចប់បានមុខសភ្លឺថ្លានឹងមកប្រើជាមួយពណ៌មាសទៅសំខាន់ផលិតផលរបស់ MMO ទាំងអស់សុទ្ធតែនាំចូលមកពីប្រទេសកូរ៉េមានស្តង់ដារត្រឹមត្រូវគុណភាពល្អតម្លៃសមរម្យអ្នកទាំងគ្នាអាចប្រើប្រាស់បានដោយទំនុកចិត្ត ប៉ុន្តែស្រីខ្លួនមួយមិនបណ្ដោយឲ្យកូនអត់បាយថាខ្ញុំមិនហ៊ានសង្ឃឹមតែរូបអូនជាកុលាបមានក្លិនទោះដោលឿនឬក៏តាមសិនសឹមតែអត់បានសុំឲ្យគេចិញ្ចឹមគិតថា ម៉ាក់គេខមមិនថាខ្ញុំហើយនឹងម៉ាក់ឯងសមគ្នា ទៅហើយបងស្រឡាញ់អូន សំទេ សមឯងម្ដាយហើយនឹងកូន ខ្ញុំសំនឹងពីណាសាក់ទីមើលប្រលើអី អូយ ទៀតប្រលើអី អូ ទៀត យយ៉ាយ៉ាយ៉ា ច្រឡំមកថាហែងច្រឡំចឹង ស្រីដូចគ្នានឹងអូនណាទៅសមគ្នាមួយប្រពន្ធគេមិនទេនេះមកគូគេឲ្យសមមិនខ្ញុំកាត់មកកាត់មាត់គេមិនកាត់ក្នុងរឿងហ្នឹងខ្ញុំ single ខ្ញុំឈៀលឈៀលតែបានលុយស្រឡាញ់គេម្នាក់ឯងនាំក្រមគ្រាក្នុងចិត្តទេបើថាចេះដឹងរឿងគេនិយាយដើមគេមួយមិត្តភក្តិហ្នឹងអាហ្នឹងជំនាញខ្ញុំហ្មងអញ្ចឹងល្អហើយកុំឲ្យតែប្រឡូកក្នុងវិស័យស្រឡាញ់គេម្នាក់ឯងហ្នឹងបបឈួតបាយគ្នាមួយមិត្តភក្តិឯងឡប់ហ្មងចេញមកពីថតភ្លាមមករកកក់សក់ភ្លាមដល់គ្នានិយាយទៅខ្ញុំកក់សក់រាល់ថ្ងៃហ្មងកក់ជាប្រចាំតែខ្ញុំชอบចិត្តជាមួយនឹងសាប៊ូកក់សក់ VGO ឯងមិនឲ្យជាប់ចិត្តមិនបើប្រើឲ្យឃើញផលលឿនសំខាន់កាត់បន្ថយជ្រុលសក់បានច្រើនមែនតើអ្នកនរគ្នាអាចមើលបានគ្រាន់តែកក់ឯណាក៏អាចធ្វើឲ្យសក់ទន់មួយកម្រិតដែរហើយបើបានប្រើជាមួយនឹងក្រែមបន្ទន់សក់ជាឈុតរបស់គេនេះទៀតគឺរត់តែទន់រលោងរលោងហ្មងសាប៊ូកក់សក់ VGO ជាផលិតផលដែលនាំចូលមកពីប្រទេសកូរ៉េគុណភាពវិញគឺល្អមែនតើអ្នកមានបញ្ហាសក់ខ្សោយសក់មិនរឹងមាំងាយដាច់ងាយជ្រុលបាយចងចង់ឲ្យសក់ដុះវែងលឿនក៏អាចមកប្រើជាមួយនឹងសាប៊ូកក់សក់ VGO បានហើយមួយទៀតគឺកម្ចាត់ប្រេងកម្ចាត់កែបានល្អមែនតើអញ្ចឹងបើអ្នកនរគ្នារើសសាប៊ូកក់សក់ប្រើមិនទាន់ត្រូវទេអាចមកសាកប្រើជាមួយនឹងសាប៊ូកក់សក់ VGO បានគុណភាពល្អតម្លៃសមរម្យញាក់ហ្មង មួយអានេះគេហៅថាកំហឹងអីគេវិញអ្នកទាំងអស់គ្នាស្អីគេបង្ហាញក្តីស្រឡាញ់លោកនាយកមិនក៏ធ្វើអញ្ចឹងលោកនាយកអាត្មាម៉ាក់នឹងនឹងគេដកចេញពីសាលាហើយអត់ទេអានេះមិនសាហាវធម្មតាសាហាវលើសហ្មងណាអ្នកទាំងអស់គ្នាឃើញលោកនាយកនៅក្នុងរឿងអញ្ចឹងឯណាតែតាមកាពិតគឺថាបខំចិត្តខ្លួនឯងនោះគេឡើងស្រីដូចគ្នាឲ្យមកធ្វើអញ្ចឹងអញ្ចឹងឲ្យគេធ្វើមិនសមមកគេស្រីហ្នឹងដល់ពេលអញ្ចឹងចឹងជាអល់បានតែអីយើងសម័យលេងលេងសម័យថាក្នុងរឿងហ្នឹងលោកនាយកគឺជាបរិសុទ្ធពិតព្រោះអីតែតិចទៀតហ្នឹងគាត់ប្រែកាយខ្លាចទៅជាស្រីស្អាតហើយតោះឥឡូវយើងឈប់និយាយពីរឿងហ្នឹងហើយយើងនិយាយពីការថាសម្រស់វិញណោះបានអ្នកទាំងអស់គ្នាចង់បានមុខស្អាតសរលងមាត់ខៃអីហ្នឹងប្រើឈុតមុខ MMO នេះទៅអត់និយាយលេងទេអ្នកទាំងអស់គ្នាមុខខ្ញុំឥឡូវគឺធូរជាងមុនច្រើនដោយសារតែខ្ញុំបានប្រើជាមួយនឹងឈុតមុខ MMO ហើយសម្រាប់ឈុតមុខ MMO អ្នកទាំងអស់គ្នាគឺមានគ្រប់មុខទាំង foam mask សលៃជូត night cream UV ការពារកម្ដៅថ្ងៃអីហ្នឹងគឺមានទាំងអស់ថាបងប្អូនមានបញ្ហាស្បែកមុខកម្រិតណាបងប្អូនមានបញ្ហាមុខមុនតូចមុនធំមុខស្នាមមុខជាំអាចរុយមកស្អាតមិនក៏ដោយបងប្អូនប្រើឈុតមុខ MMO ហើយគឺដឹងតែជាហ្មងអញ្ចឹងបងប្អូនចង់បានស្បែកមុខស្អាតកុំភ្លេចសាកប្រើជាមួយនឹងឈុតមុខ MMO។